វីដេអូនេះត្រូវបានឧបត្ថម្ភដោយសិប្បកម្មផលិតសាប៊ូទឹកស្រុនវាន់ថាយើងឆ្លងគ្នាហេតុអីអូនអត់ជឿអត់ជឿអត់ជឿបងអត់ខ្វល់ថាបងឯងមានហេតុផលអីតែសំខាន់គឺបងឯងទុកអូនចោលគ្រប់ពេលចុះបងបងម្នាក់នេះយើងជាពីណាមកសួរខ្ញុំខ្ញុំមិនដឹងណែពាក្យអូនថាអូនធ្វើជាទៀវសម័យថ្មីហើយទៀវសម័យថ្មីទៀវសម័យថ្មីទៀវសម័យថ្មីគឺគេផ្លាស់ប្ដូរគេឆេង you know បានហើយឈប់តាក់តងខ្ញុំខ្ញុំមានអ្នកថ្មីហើយខ្ញុំស្រឡាញ់គាត់អូនជាអ្នកក្បត់អូននិយាយស្រួលតែបងជាអ្នកស្មោះអូនធ្វើពិបាកប៉ុណ្ណាទិញកដោអត់សងសាញអូខេមកพ่อกรอมลังบล่านะสลายไอ้สมอเรียเอ้ยแต่ชื่อจะสงสารปฏิสมานเพียวจังใบชีตุ้มขมิ้นพร้อมสมบัติก็เพียวมาแต่สักจอยสักกับแม่น้ำนั่งไงThank you.
ិះណាវើយអូនណាយើងឆ្នាំនេះខ្ញុំប្រឡងបាក់ដុំហើយណាអូននឹងតាពេលខ្ញុំចប់អូនចង់រៀនជំនាញគេហើយបងចង់រៀនអីដែរវិញអូនណារៀនអីបងរៀនអូនចង់រៀនប៉ែតចង់រៀនប៉ែតអូនរៀនប៉ែតបងក៏រៀនប៉ែតប៉ែតឯងបងរៀនប៉ែតចាស់បងមើលថែបែដុំអូនអត់ឲ្យឈឺទេតាំងនៅសន្យាបានតែថាយើងស្រឡាញ់គ្នាសន្យាបានតែថាយើងមិនបែកគ្នាស្រឡាញ់គ្នាស្មោះក្តីស្នេហ៍មិនប្រែទៅណាយើងនឹងកាន់ដៃគ្នារហូតណាជីវ៉ាអត់ស្អាយងណាក៏យើងត្រូវស៊ូទ្រាំខំអត់អន់ធន់ដូចជាការ៉េស្មាការ៉េបូ2ដង AB បូ3ការ៉េនឹងហើយបន្ទាប់មកគឺនឹងបានចម្លើយលញ្ញាគ្នានេះហើយដល់ពេលនេះលំហាត់នឹងអត់អីបាក់ទេយើងដោះស្រាយតាមរូបមន្តហ្នឹងឯងយល់ទេយល់ហើយអរគុណច្រើនបងបងមានសង្សារបកកាយបញ្យល់ដូចបងអញ្ចឹងដើររៀនបានបន្តិចអីហ្មងហ្នឹងហើយបងជួនពរអូនបាននេះតិចអីសន្យាបានតែថាយើងស្រឡាញ់គ្នាសន្យាបានតែថាយើងមិនបែកគ្នាស្រឡាញ់គ្នាស្មោះក្តីស្នេហ៍ដៃគ្នារហូតណាជីវ៉ាអត់សាយ៉ាងណាក៏យើងត្រូវស៊ូ
ជាប់ហើយយេអូនក៏ប្រឡងចប់ដែរហើយដំណឹងមួយទៀតដែលល្អគឺបងទទួលបានការរូបកោពីសកលវិទ្យាល័យភូមិកសិកម្មអូចូលមកអស់ផងបងអូនក៏មានរឿងចង់ប្រាប់ពីដូចគ្នាដូចគេគឺប៉ាអូនទៅរៀនសកលវិទ្យាល័យភូមិកសិកម្មអូនមានគេហ្នឹងបែសាប់ទៅបងមានន័យថាយើងបានរៀនសាលាជាមួយគ្នាហើយទោះបីជាយើងមិនបានរៀនជំនាញជាមួយគ្នាក៏យើងអាចមើលមុខគ្នាព្រឹកថ្ងៃដែរមែនអត់ណានេះដល់ពេលយើងបាត់ចំណត់ថ្ងៃគ្នាហើយផងជាកូនអ្នកក្រពេលតែរៀននៅទីក្រុងមាននៅប្រកបជាឡាយផងទីការបណ្ដាលហើយផងប្រកបជាអត់សមមានពេលណាយហ្នឹងហើយបងត្រូវមើលថែខ្លួនឯងញ៉ាំបាយទៀងពេលហ្នឹងហើយបងមើលថែខ្លួនឯងហើយនឹងគាត់ជួយតាមតាមរបស់អ្នកដល់ស្មោះតែអូនម្នាក់ចាំបើសិនជាអូនទៅភ្នំពេញអូនមានប្រុសថ្មីអូបើអូនមានមិត្តប្រុសថ្មីហើយតាអូនគៀនមានមិត្តប្រុសថ្មីអូនម៉េចយ៉ាងម៉េចអញ្ចឹងហ្នឹងសម្រាប់ចောက်ទាំងពីរតែម្ដងមានណាចិត្តដាច់ទេបងជឿជាក់ថាសង្សារបស់បងគឺបងដូចជាទៀវអញ្ចឹងហើយបងនឹងគួរជាទុំទុំសម័យថ្មីទៀវសម័យថ្មីអត់ស្នាចោលគ្នាហ្នឹងហើយរៀននៅភ្នំពេញណាបងណាហ្នឹងហើយទៅចង់ទៅពីពុកទៅតែខ្ញុំទៅពុកប្រឹងធ្វើការហូបកម្លាំងពេកពុកហើយក៏ខំមើលថែសុខភាពខ្លួនឯងផងពុកហ្នឹងអត់អីពុកជិះមើលថែខ្លួនឯងណាទៅពេញខំរៀនផងគ្រូសាស្ត្រយ៉ាងក្រកូនកុំដើរលេងទៅផ្ទះអត់ពុកហ្នឹងហើយទៅបើមានបញ្ហាជួបការលំបាកអីកុំភ្លេចខលមកពុកណាពុកចាំជួយកូនណាបាទពុកអញ្ចឹងកូនលាសិនណាពុកណាបាទสบายThank you.
ានឃើញអូនពួកអូនយូរអូនឡើងតាម៉ាប់បាប់មានសាច់មានឈាមដូចឯងក៏ក្រណាស់ដែរអូនសន្យានឹងធ្វើជាទៀវសម័យថ្មីស្រឡាញ់បងទៅម្នាក់គាត់អូនធ្វើជាទៀវសម័យថ្មីបងនឹងធ្វើជាទុំសម័យថ្មីទោះបីជាមានរឿងអ្វីក៏យើងនៅតែស្រឡាញ់គ្នាអូនស្រឡាញ់តែបងនឹងសន្យាបានតែថាយើងស្រឡាញ់គ្នាសន្យាបានតែថាយើងនឹងបាយគ្នាស្រឡាញ់គ្នាស្មោះក្តីស្នេហ៍មិនប្រែទៅណាយើងនឹងកាន់ដៃគ្នារហូតណាជីវ៉ាអត់សាយើងណាក៏យើងត្រូវស៊ូទ្រាំខំអត់អន់ធន់ដើម្បីក្តីស្នេហ៍មួយនេះរៀនពេលថ្ងៃតែផំមរោចំពុកមិនមរោចំពុកទេវាជាការពិតយើងស្វែងគ្នាហេតុអីអូនអត់ជឿអត់ជឿអត់ជឿអូនអត់ខ្វល់ថាបងឯងមានហេតុផលអីតែសំខាន់បងឯងទៅអូនចោលពេលខាងជាងជាសង្សារគ្នាអូនដឹងហើយថាបងមិនមានជីវភាពធូរធារដូចគេទេអត់បានឈប់ខ្ញុំមកចង់ស្ដាប់ហេតុផលបងទៀតទេសំខាន់គឺខ្ញុំមានត្រាក់ខ្ញុំថាទៅខ្ញុំអត់មានពេលនិយាយច្រើនប៉ណ្ណឹងស្មានតែអូន
ឡូកូនលោកបងធ្វើអីបងបាត់ធ្វើអីទេតែមកមានកាយមែនកូនអឺឡើយហ្នឹងខ្ញុំដល់ខែដល់ខែបន្តិចទេគាត់មិនអត់មានលុយហើយណាមួយទៀតកាលខ្ញុំធ្វើគឺអត់បានបើកខែខ្ញុំមានលុយអាចខ្ញុំឲ្យខ្ញុំខុសបានគាត់ឥឡូវសុកអឺអត់មានលុយច្រើនទេមាន50,000ចឹងអត់អីទេចាំពុកញ៉ាឲ្យបាទអរគុណច្រើនពុកanh mà tôi nên không sẽ tiếp ơi thấy đi tàu kia tàu mà lá thấy nữa con sông chơi mà tôi tam sang sai anh thích chơi chơi đi tôi sông chơi thíchជាពីណាគេសង្សារថ្មីខ្ញុំចុះបងបងម្នាក់នេះយើងជាពីណាមកសួរខ្ញុំខ្ញុំមិនដឹងណែពាក្យអូនថាអូនធ្វើជាទៀវសម័យថ្មីហើយទៀវសម័យថ្មី
ជាងសម័យថ្មីជាងសម័យថ្មីគឺគេផ្លាស់ប្ដូរគេឆេង you know ហ្នឹងហើយសង្សារថ្មីខ្ញុំម៉េចចុះបងអូនភ្លែអនុសាវរីយ៍ក៏យើងរៀននៅវិទ្យាល័យអស់ហើយមែនទេបើយើងចាំខ្ញុំអត់ចាំទេតែសំខាន់គាត់ជាសង្សារថ្មីរបស់ខ្ញុំគេមានគេលយគេប្រេនគេសង្ហាហើយចុះយើងមើលឋានៈយើងផងយើងខុសគ្នាឆ្ងាយណាស់ទោះបីបងក្រមែនតែបីដូចបងអត់ក្រទេបងមានចិត្តស្រឡាញ់អូនស្មោះពិតស្មោះស៊ីបានដែរអ្ហ៎ពីសម្ដីខ្ញុំប្រែបានហើយឈប់តាក់តងខ្ញុំមានអ្នកថ្មីហើយខ្ញុំស្រឡាញ់គាត់អូនជាអ្នកក្បត់អូននិយាយស្រួលតែបងជាអ្នកស្មោះអូនធ្វើពិបាកប៉ុណ្ណាមិនគួរណាបងមកស្គាល់មនុស្សដូចអូនឯងសាវ៉ាគ្មានចិត្តស្មោះក្នុងបេះដូងទេសំខាន់គាត់ជាមនុស្សដែលខ្ញុំស្រឡាញ់ចាំបងពីមុនដែលអូនថាស្រឡាញ់បងពេញពេញមាត់ពេញពេញបេះដូងនេះយើងមើលផងថាយើងនៅកម្រិតណាគេនៅកម្រិតណាបងមានរបស់ល្អឲ្យខ្ញុំប្រើប្រាស់អូនដូរស្រឡាញ់អូនដូរចិត្តដូរទៅបេះដូងដូរទៅការតុបតែងខ្លួនបងអូនបដូរទៅសង្សារទៀតមែន Yes ដល់ហើយបងថ្ងៃនេះធ្វើឲ្យបងយល់ច្បាស់ពីមនុស្សស្រីដូចអូនហ្នឹងចាំចិត្តឆ្ងាយនាងណាដែលខ្លួនទោះបីជានៅឲ្យក៏យើងនៅតែស្រឡាញ់គ្នាអូនស្រឡាញ់តែបងមិនអូនសន្យានឹងធ្វើជាទៀវសម័យថ្មីស្រឡាញ់បងម្នាក់គាត់ខ្ញុំធ្វើជាទៀវសម័យថ្មីបងនៅធ្វើជាទុំសម័យថ្មីដែលធ្លាប់លងបំពេបងផ្លេដែលបងធ្លាប់តែកាយតែដែលបងធ្លាប់តែថាពេលនេះលែងបានស្គាល់ហើយនឹងត្រានត្រៃនឹងស្ទើរគាំងបេះដូងបើអូនមានថ្មីគួប្រាប់ស្ងាត់មិនឃើញឆ្លើយឆ្លងនឹងទេថាមកឈឺចាប់ឈឺស្ទើរតែស្លាប់ហើយអូនវិលវិញមកស្ងួនមកមើលថែថ្នឹងធ្នោឲ្យដោយការគ្រាដំបងដែលយើងជួបគ្នាវីដេអូនេះត្រូវបានឧបត្ថម្ភដោយសិប្បកម្មផលិតសាប៊ូទឹកស្រុនវណ្ណថា